បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនេះគឺឫស្សីដែលខ្ញុំបង្ហាញនៅក្នុងព្រៃពីជុំបាទពីជុំបាទខ្ញុំបង្ហាញនៅក្នុងព្រៃនោះបាទឥឡូវនេះគឺយប់មកដល់ផ្ទះហើយបាទមកដល់ផ្ទះហើយបាទនេះសម្អាតរួចហើយបងប្អូនបាទពីឫស្សីនេះគឺពិសេសច្រើនបាទគឺមានពីជុំហើយនេះតាមចន្លោះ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 អញ្ចឹងបាទប្លោះប្លង់គេហៅថាជណ្ដើររាសីបាទជណ្ដើររាសីបាទអញ្ចឹងពីជុំហើយមានជណ្ដើររាសីទៀតមានជណ្ដើររាសីមិនតែប៉ុណ្្នឹងឯងបាទថែមទាំងមានពុកមាត់ទៀតបាទពិសេសពិសេសបាទនេះពុកមាត់ពីរសរសៃបាទប៉ុន្តែខាងលើនេះតែស័ករៀងពុកទីបងប្អូនប៉ុន្តែអត់អីនេះនៅរឹងនៅឡើយសាច់មានរឹងមានអីនេះបានបាទអញ្ចឹងគឺពិសេសហ្នឹងពីរជុំហើយមានចណ្ដើរឫស្សីចណ្ដើរឫស្សីមានទាំងពុកមាត់បាទពុកមាត់ឫស្សីឬមួយក៏ពុកមាត់លោកតាមប្រាំលីឫស្សីដូចគ្នាបាទបាទស្អាតហើយមួយទៀតគឺយើងអាចបាទឆ្លាក់ជានាគក៏បានដែរបាទនេះរៀងជាស្អាតណាបាទបាទរៀងតែម្ដងរៀងគេណាបាទយើងអាចឆ្លាក់ជានាគបានតាមដែលយើងស្រឡាញ់ណាអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាបានដែលបានចូលមកមើលនៅក្នុង channel រទ្ធីអង្គរ original នេះបាទបាទនេះគឺជា account ពិតរបស់ខ្ញុំបាទអញ្ចឹងសូមបងប្អូនជួយ like បាទ like ហើយនឹងចុច subscribe និងកណ្ដឹងឲ្យផងបាទដើម្បីខ្ញុំបានមានវីដេអូបន្តទៀតដើម្បីយកមកបង្ហាញបងប្អូនដើម្បីចែកជាចំណេះដឹងដល់អ្នកបាទអរគុណច្រើនជូនពរសុខសប្បាយដល់អ្នកបងប្អូនបាទ